Đó. Tôi nhập vô, tôi sắp đặt tầng răm. Tôi đang lên tầng răm. Tầng đi màu hả? Tầng nghỉ chơi này hả? Hả? Chứ anh đi cho tầng bình. Chứ anh tôi nhập vô, một cái tục đặt tầng răm sọc mới cứ... Cứ như là khoang đi, đúng không? Tầng khung, tầng khung gì? Khoang đi cứ thằng bị chạm khốn, bị chạm khốn tươi ở đây dừng á. Mình lên tra, bộ tra bị chạm thẩm bón nè. Ấy, những trò nằm thông đấy bằng miền sật vô tới chào. Bằng miền sật vô tới chào nằm thông xa rắm. Bằng chạm khung, bằng chạm thẩm bón bao giờ. Tại bởi vô tới chào nó không kế xe. Phùm kế xe con bàn để nó nhìn vô. Cứ bàn tập phùm dưỡng không dưỡng nằm. Chẳng hay thông đấy cái dưỡng tình, tình bị xa máu. Tình bị xá hay xa nó có cái... Mình đi cầu kì mà rồi đọc. Mà rồi đọc L. Mình đi thà vì mà rồi đọc liệt. Nó nhìn nhớ. Vì sai tầm hông vì. Vì liên tâm tầm hông tôi tầm hông thâm cho tầm. Hay thì của thằng không ai làm hết. Làm hết. Bạn phải cho và đòi xoan tê nhìn nhớ. Một người cho thằng hết rồi cho thằng không ai để thằng không ai nhé nhìn nhớ không? Thông khám ai với thông plastic thông mà đa tê chứ là phố. Ông đơn sức vô tới chào là cái lành thông ra răng bàn để cho bàn mà chết hay bất tương mất rồi nặng chuột nóng thông lên. Bàn đơn sức vô tới chào là nóng thông ra răng bàn chăm nóng bàn dưỡng nó nhìn được. Thầy thông chứ mình chỉ biết thông đấy hả? Thầy mà đông phê riêng rồi. Mà đông mà phê Frank Swift hay mà phê mà phải nó nguyên bộ màn à nên nó phải gọt đấy xuyên hê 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 tình mà đó ngàm phải phòng phải phòng những cái đôi chỉ thăng ở lâu rồi đồng mà đồng chẳng hết á nhìn nhớ hãy xong ràm chứ ràng ấy xong xong để cho cái đó ấy cái khăn khăn lòng nó cô hay là phôn bè ri nà cọng bê cọng bì dên bộ khai bên rồi bên này bên rồi tây xuyên cứ nơi tìm đến cái này đấy cứ cái này chào sầm rắm miền là đôi khi miền bay cái này như vậy anh không một lời cái cào vượt giờ đấy mà cái lái là ra tép lương nó mà cái lái là cái lái sala không peri đúng cái lái sala không phòng được cái này sao này đang hơi quen sao đó con này nước chấm con này đi hiện tại thế tập đã châu tống ngọc nào phải rồi chưa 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 muốn mình phải phải nào ở đây chia thon và phải đặt là sầm ram sầm này sầm đó sầm bị bài tập nồng chừng này nhé nhận nhớn phải bài tập nồng chừng này để chơi đôi chia bằng lại đôi chia bài ấy cho nó thon như này hay và đôi chia đa cắt tông rồi còn chờ đo tông cao ấy là nó xem tìm nhìn nhiều đặt cái like này anh ấy xong đặt đặt tập này cả thằng mò xong thì bài tập này
còn tay khăn thì với cái đạm bàn đấy nhá, khăn phê với cái lạnh tê gì đây, chịu quá đây, ừ. Tớ đặt tí cho anh chăm nhiều nhớ. Cho anh mối cái phần khái là cho anh. Cho anh mối tiếp thì là phần ông xa là cây này nhìn nhìn thử nhé. Phần ông xa là ông tâm phình. Tính ra đi với bạn kết. Cho anh xin lăng bật luôn. Các bạn xin lăng bật luôn, tớ quên cũng bật ngoài. Rất ngon, rất ngon. Vâng, anh to căng với ngay bọn thắng nhỉ? Bọn thắng nhỉ? Ôi, cua. Chẳng là ca sọc đặt sầm răm nhiều nơi tay xoay đến cứ chiếc bạc tăng tay chiếc kề vào đầu. Chiếc bạc phản tham, chiếc bạc hay như tôi đặt mềm chú bạc cái tăm tay cái gì mà chú ca ăn ở vượt bỏ kế cứ chú bạc luôn tăm tay chẳng tiền dương tầng kế tầng ngọt lý ấp rầy tài cổ rộng của loài tầng dương đặt kho kịp thạc mà đó gặp làm rồi chứ nhỉ được rồi anh buồn này nó ngọt ấy ô nóng xay dân này chậm mà rồi còn lâu rồi cạc còn nó lấy bài tập cho cái cuốn này ตาตาเอ้ยมาตาตาเอาเนาะเนี่ยมันไอ้ไข่ติ๊ดมันมาเนาะอ่ะนี่มื้อติ๊ดมาหาเด้อมาจังต่อๆไปได้เลยทางที่ติ๊ดนี่ครับนี่ได้ตามมาเลยมาเลยตาตาลุยจังอ่ะเนี่ยเด้อตาลุยจังอ่ะสำรำ อ่ะสำรำนึกว่าอดลุยยะยินยอมว่าทอนนี่ก็ทอนฉรอกนี่ก็ขอเปียทอนเปื่อนนี่คือฉรอกประมาณนี้ต้องมาปักนี่ต้องมาหาจังต้องเก็บอ่ะหวั่นไปเอานี่แล้วก็ทวนยามหมดเลยยินยอมก็ฉรอกไอ้ทวนค่ะโอ้ตื่นกา เดินปักกันกลางบนกระทั่งมุ้งเออโอ้โจ๊กเก่าโอ้มาเป็นคนเก่งไปอยู่โรงเรียนแล้วไงเออตรงไหนวะนะนี่คนวะนะอ๋อตัดด้วยม้วนมันแต่ไอ้เราไปการไปเชียร์เยอะคนใส่กับอูดเก่งกลางแท้ cặp đập nằm ở tay ra chỗ ra ơn chườn lươn chạc là dịa đấy chạc là dịa bị cọng cụt bị cọng cụt phần đây xâm răm một cô tập cô đầy phổ xâm răm nè tiếng lờ cô xâm răm tiếng khăn ông tập xâm răm tiếng tàm chàm lời chàm thân cứ áp miền tay tốc đặc xâm răm ban trầm trầm hay dương tập tô nà nà nhìn nhộm dương tập tô của chia chuốn dương tập tàu bị chia bùa rốt thạc quan mình che kết mình che cứu mình che tóc đặt sầm ram nữa ở bàn trầm tới dương tập tàu che tập bàn đây nhìn nhiều còn là tập tê mùi mũi á tập tê chia cái đấy chìm ra cái đó chườn lươn cái đó on thoi cái đó cây cò rong cuôi cái đó cứ tập tàu thông một phát ca tập tàu khó trơn thông một phát cứ ở nhà thầu nâng ai
គឺរដ្ឋាភិបាលគឺមេដឹកនាំហ្នឹងបើយើងមេដឹកនាំគ្មានគំនិតគ្មានចំណោទដឹកនាំមិនកើតសូម្បីតែគ្រប់គ្រងសម្រាប់ក៏គ្រប់គ្រងមិនបានត្រឹមត្រូវមិនបានល្អផងហើយយើងថាមេដឹកនាំល្អមិនកើតញញើមអូគ្រប់គ្រងទៅស្អីណាគ្រប់គ្រងទៅពពឿនលូទឹកស្អុយណាពពឿនណាបរិស្ថានផ្សេងៗគ្រប់គ្រងបានល្អផងហើយបើប្រសងប្រជាពលរដ្ឋឈឺឆ្អាលឬការសបផ្សាយអប់រំអំពីការទុកដាក់សម្រាប់ការថែទាំបរិស្ថានការពារបរិស្ថានតែចោលគ្នាថាគ្នានឹងយោញយងថាគ្នានឹងធ្វើការងារដែលមិនមានច្បាប់អនុញ្ញាតអីគាត់ទៅរើសសម្រាប់ទៅប្រមូលសម្រាប់ស្អីញញោមពួកថ្មីថ្មីនេះយើងឃើញមានការចាប់សកម្មជនបរិស្ថានទៀតហ្នឹងណា5នាក់5នាក់នៅខាងខេត្តកចេះហីតើខេត្តណាស្ទឹងត្រែងណាមានលោកអ៊ុតលេងណាដែលជាចាស់ពានរង្វាន់ផ្នែកទទួលបានពានរង្វាន់បរិស្ថានការពារព្រៃឈើអូលោកអូតឡាទៀនលោកហេងស្រស់អន្តិតអន្តិតហេងស្រស់ហ្នឹងហើយផ្សេងផ្សេងហ្នឹងហើយយកញោមមើលពួកគាត់ជាពលរដ្ឋកម្មណាពលរដ្ឋកម្មដែលគាត់ទៅចុះទៅឃ្លាំមើលទៅយកព័ត៌មានឬក៏ទៅដើរកសានទឹកដីព្រៃប្រឹក្សាក្នុងទឹកដីប្រទេសកម្ពុជាយើងសោះក៏ចាក់ព្រោះហើយឲ្យប្រទេសរីកចម្រើនមិនកើតញញោមប្រទេសរីកចម្រើនមិនទាល់តែគ្រប់គ្រងលើកទឹកចិត្តណាឲ្យប្រជាពលរដ្ឋនឹងចេះចូលរួមការងារសង្គមជាតិ2025ហ្នឹងប្រទេសកម្ពុជាមានណារីកចម្រើនណាផុតក្រហើយញញោមចាំមើលចិត្តដាច់ហើយដាច់ខែ11ចូលខែ12ដាច់ខែ12ចូលធ្វើនាំជាខែ1ហើយនេះទីនេះជួយឡើងជាការអឺរីចម្រើនតញញោមគឺជារដ្ឋចោលតែចិនដល់100លុយតែគេទុំស្គងគេវាយឈ្មោះវាយអាទៀងពេញទៅទៀងប្រទេសប្រទេសចិន100លុយអបអតតោប្រេជីតហ្វូណនដេជោបានមួយថ្ងៃយើងញញោមឥឡូវស្ងាត់ឈឹងណាបានអេសកាបតឿនៅទៅកើបបរិຫານម៉ូតតើថ្ងៃសម្ពោធបើកការដ្ឋាននឹងខ្សែទូរទស្សន៍វាយឈ្មោះវាយអាគៀងនឹងប៉ាល់កោប៉ាល់ក្បីប៉ាល់ឆ្កែប៉ាល់ឆ្មារឿងប្រជាជនហ្វូណនដេជោក្រោយថ្ងៃសម្ពោធបើកការដ្ឋានហើយញញុំឃើញនេះស្ងាត់ឈឹងមានបានជីកមានបានកឿកកោកកាយណាប្រជាជនណាវត្តមានលុយលុយស្អីលុយពឹងខ្ចីជាងពងខ្ជិលជាងនឹងហើយដល់ពេលជាងនោះវាកំពុងតែកនកកដែរនឹងជាងជាងដល់ឡើយក៏កំពុងតែចង់ដាច់ខ្យល់ដែរនឹងសេដ្ឋកិច្ចប្រទេសជាងនឹងវាចាប់ផ្ដើមរង្គើរង្គោលប្រជាជនអត់ការងារធ្វើអត់បាយក៏ហាយទឹកអីចឹងណាហើយមានលុយណាមកឲ្យខ្មែរខ្ជិលមានមកមកយកលុយពីខ្មែរទៅវិញណាយល់ទេបានអូអូចឹងថ្ងៃនេះបានទឹកបេតគេសម្រាប់ពីការងារហើយល្ងាចតិចគេទៅការងារកន្លែងការងារគេវិញហើយដល់ចឹងទៅបេតជួយអូ
ជួយអូសម្រាប់អានេះតើការងារនេះជួយណៃតើ2នាក់អន្តរូចញោមម្នាក់ប្របាដែរបើអញោមមើលមានយើងអត់មានឡានព្រោះបើមានឡានមានអីដល់អត់ឡានក៏អូដាក់នេះអូសទៅទៅហ្នឹងអើប៉ះរបស់ហ្នឹងយ៉ាងហោនេះទៅលើកមកនេះបាទអូបានតិតបេតគេជំនាញចេះយំនេះញាតិញោមញាតិញោមថាត្រូវការនេះសម្រាប់ចុះអូមិនកើតអាខ្លីចឹងកើតអីនេះញញោមកូនឡានតបេតនេះអូសម្រាប់យកទៅចោលញញោមពួកខែនេះវាមួយយ៉ាងដែរញញោមខែតិចហ្នឹងវាអត់សូវសម្រាប់អត់សូវស្អយទេព្រោះពួកវាតិចណោះញញោមចាំដូចខ្លះសេអញ្ចឹងព្រោះមកខែក្តៅបានទេតែຕົកដល់ប៉ុណ្ណេះសយឥឡូវហ្នឹងសម្រាប់នេះសល់តាំងពីថ្ងៃបន់កឋិនមែនទៅវិញបងថ្ងៃអាទិត្យទី24ញញោមខែវិច្ឆិកាព្រោះឆ្នាំ2024ព្រោះជិតដល់ថ្ងៃដាច់ចុងឆ្នាំចូលខែ12ចូលបុណ្យណូអែលបុណ្យគ្រីស្មាស់គេហើយញាតិញោមហើយក៏ជិតដាច់ឆ្នាំហើយព្រោះថ្មីបើកមិនបើក2024ដាច់ចូល2025ព្រោះមកចាត្រូវតិចត្រូវភ្នែកបាក់អញឲ្យមិនកើតកន្លែងវាមានកន្លែងវាមានកន្លែងវាដាក់ខ្សែរឹតភ្លាតញញោមបេះត្រូវភ្នែកក្បាលខ្សែរឹតហ្នឹងគ្រោះថ្នាក់ច្រើនគ្នាតាវត្តត្រូវក្បាលវាមិនអីអាវត្តត្រូវភ្នែកហ្នឹងអញ្ចឹងមិនវ៉ែនតាជួយបានញញោមវ៉ែនតាមានប្រយោជន៍តាជួយការពារផ្នែកយើងមានអាចុះមកជិះសិនចុះប៉ះវត្តទៅអឺអត់ដល់ហើយដល់ហើយនៅអិចដល់នៅដល់អាជឿអីប៉ុណ្ណេះតាចេញដំណើរចេញដំណើរញាតិញោមខ្វះមួយទៀតចេញដំណើរតាក់ស៊ីតាក់ស៊ីតាស៊ីវត្តស្វេខេមរារាមដឹកសម្រាប់យុទ្ធចោលយល់ព្រោះអូតបេតចាក់សោផងអូមិនបាច់ចាក់ក៏បានមកផ្លេតមិនសមមានណាមមកទេបើច្រើនពោញាតញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតរដូវនេះគឺជារដូវត្រជាក់ធ្លាក់តកញាតញោមហើយនេះតកចាប់ដើមរលាយហ្នឹងញោមនេះអាពេលចាប់ដើមរលាយនេះឯងដែលជាពេលវេលាដែលវាតិចខ្លាំងបងពេលវេលាដែលវាតិចខ្លាំង
ព្រោះអញ្ចឹងនេះញាតិញោមរលាយអស់ពាក្យកដាលហើយព្រោះហើយយើងទៅបាតកម្មសាមញ្ញនៅទីក្រុងសេណាវប្រទេសស្វីសពលតំបន់នោះអត់មានតកធ្លាក់ញាតិញោមធ្លាក់ទៅលើភ្នំហើយក្នុងទីក្រុងក្នុងអីអត់មានតកម្យ៉ាងដែរតាញាតិញោមប៉ុន្តែរឿងតិចគឺនៅតិចហ្នឹងញាតិញោមទៅបីអត់តកធ្លាក់ក៏នៅតិចដែរនោះតបេតចាប់ដើមចេញដំណើរឡានទឹកបោបេតចាប់ដើមចេញដំណើរអូទៅរួចអត់ហ៎ងួនណាវាលើសទម្ងន់វាដឹងហើយវាលើសទម្ងន់ហ្នឹងឯងនៅលឺស្អីថឹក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 អើវាលើសទម្ងន់ហ៎ទៅក្រោមឆ្ងាយអើទៅលើជាតិជាងអូនេះតកលលាយញញមនេះអាអាលលាយលលាយនេះឆានល្អអលញញមអើយហ៎ហ៎ក៏ដែរនៅវាអើយកសម្រាមទៅចោលញញមមុនសួរនេះហើយផ្កាឯងខ្ទេចអស់ហ្នឹងចុះផ្កាកុលាបផ្កាឯងផ្កាកុលាបដើមមាននៅតែស្រស់ញៀមតែខាងលើរៀងតឹងបន្តិចណាទៅវិញប៉ុន្តែវាល្អជាងទៅក្រោមល្អហ៎ហ៎អេតែលើហ៎ណាតែលើរៀងតឹងទៅហ៎អូទៅចោលខាងលើវិញញញោមវាមានកន្លែងកន្លែងសម្រាប់ដែលយើងចោលមានច្រើនកន្លែងដែរនៅភូមិពេរីនេះពូឡំសួរបងប្រដាប់ដែលញោមស្ងាបន្ថាំពេញប្រកេនលើកមុនអានោះស្រួលហ្នឹងញោមវាបាត់ព្រោះនៅសល់តាខ្លៃនេះអត់ទេនេះជិតដល់ហ្នឹងទៅវិញឃើញវានៅក្បែរវត្តយើងហ្នឹងឡើងច្រាំងតាំងតាំងពើហ្មងអានេះវានោះវាគីបគីបដៃទៅវិញអត់ឲ្យកើតទេតើអូពីមុខតាមតណានេះវាវាលើសទម្ងន់វាចង់ធ្លាក់ហើយជិតដល់ហើយបន្តិចដល់ហើយវាចង់ធ្លាក់នឹងឯងអូហើយអូអញ្ចឹងតែលអូផ្ដេកហើយអូអញ្ចឹងធ្លាក់អស់អូផ្ដេកអូផ្ដេកអត់កើតពេកណាអានោះគេកាច់បានតែគេកាច់ផ្ដេកបានតែមកវារត់អត់ចាំកដាលចិត្តដល់ហើយអ
អូអត់ស្រួលទេញញោមអារតេះយើងនេះអត់ស្រួលព្រោះអត់ស្រួលរតេះយើងត្រេត្រេត្រេខ្ទេចអស់អត់កើតទេខ្ទេចអស់ធ្វើមកចុះរតេះនេះវាខ្លីពេកហើយបើអត់ទេបើរឹតមានមួយចេងទៀតរឹតខាងនោះអូអត់ដាក់អត់ចំកដាលតែបើទាញខិតមកនេះមកចំកដាលអាក្រោយទាញខិតមកនេះបន្តិចមកចំកដាលមកធ្ងន់អត់តែនេះអត់ស្រួលញញោមអត់ស្រួលដូចអត់តែមុនប៉ុន្តែមុនវាវែងហើយស្រួលកាន់ដៃវាក៏វែងតែមិនដឹងបាត់តណារោវាមិនឃើញពោរោមគ្នាទុកដាក់សម្រាប់ឲ្យបានស្អាតនេះញាតិញោមដើម្បីបរិស្ថានល្អដើម្បីអនាម័យល្អនាំមកនូវសុខភាពល្អពោចឹងនៅប្រទេសស្វីសនេះញាតិញោមគឺក្នុងសម្រាប់យើងបើដាក់អ្វីដែលវាមិនស្របតាមច្បាប់តែគេចាប់បានគេផាកធ្ងន់ហ្មង500ម្ដងទេខ្ចោលនេះទៀតមែនជាដល់ជ្រាបចំកដាលអីអីយ៉ាប់ភ្លាត់មកក្បាលអញនេះទេគាត់កស៊ូនេះក៏អត់ចង់រត់តោះបានទៅតិចបន្តិចដល់សល់ដល់100ម៉ែត្រទៀតនេះច្រើនពោញញោមតែបោបេតអូសម្រាប់យកមកចោលខាងក្រោយវត្តព្រោះវត្តស្វេះខេមរារាមស្ថិតនៅភូមិពេរីក្រុងប៊ីលក្រុងប៊ីយ៉ែនខេត្តបែនរតនីបែនប្រទេសស្វេះហើយរដូវកាលនេះជារដូវត្រជាក់ភ្លៀងតកញញើមឃើញហើយតកប៉ុន្តែឥឡូវចាប់ដើមរលាយហើយដោយសារមានភ្លៀងព្រោះហ្នឹងហើយនេះញាតិញោមដល់កន្លែងកន្លែងនេះចៅសម្រាប់បានតែប្រភេទសម្រាប់នេះឯងញាតិញោមប្រភេទដបទឹកសុទ្ធថង់ផ្លាស្ទិកចៅអត់បានទេព្រោះកំប៉ុងកែវជឿអីគឺចៅបានតែសម្រាប់ប្រភេទនេះហើយអាថងសម្រាប់ធំគេនេះគឺជំរឺទៅក្រោមដូចដងអញ្ចឹងញាតិញោមជំរឺប្រហែលជា10ម៉ែត្រអីនោះញាតិញោមទៅក្រោមពូហើយហើយចុះបោះជំរឺទៅក្រោមជ្រឺចេះយើងដាក់សម្រាមធ្លាក់ទៅវាយ៉ាងម៉េចគេមានថងគេញាតិញោមថងសម្រាមនេះគេមានថងគេថងបោះអញ្ញាធោញាតិញោមគេស្រោបហើយថងគេស្វិតញាតិញោមហើយដល់ពេលយើងចាក់ចូលទៅគឺមានន័យថាថងសម្រាមយើងវាទៅចូលក្នុងអាថងក្នុងនោះក្នុងនេះហើយដល់ពេលគេមកយកទៅចោលគឺគេលើកនោះញាតិញោមម៉ាស៊ីនគេចាប់លើកអាចុងនោះចាប់លើកទៅស្ទូចដកឡានភ្លុកទៅទៅមិនលើកធុងសម្រាប់មិនលើកធុងសម្រាប់នេះទេញាតិញោមគឺគេលើកអាស្នូលខាងក្នុងវាស្នូលថងខាងក្នុងគេមិនប្រើដោយដៃទេណាញាតិញោមគឺសែម៉ាស៊ីនស្ទូចព្រោះម៉ាស៊ីនស្ទូចគេចាប់លើកទៅនេះកន្លែងធ្ពក់គេញាតិញោមឃើញយើងជាតលាកចូលដល់ពេលគេមកលើកទៅចោលនេះគេធ្ពក់អានេះញាតិញោមនេះគេធ្ពក់អានេះទៅ
អូស្អីខ្លះទីក្នុងនេះនេះញាតិញោមឃើញក្នុងនេះសាថងអូស្អីតានេះថងគេញាតិញោមមិនថងកស៊ូវិញញាតិញោមគឺប្រភេទស្វិតអញ្ចឹងគេលើកស្ទូចដាក់ចូលក្នុងឡានទៅគេដាក់អាថ្មីចូលមកទៀតមកអូអស់ហើយទៅនឹងអឹងត្រេកបាត់បាត់អីគេវិញអឺហើយញាតិញោមអញ្ចឹងឯងព្រោះអត់មានស្អុយជៀសក្លិនណាមកប៉ះពើលអ្នកជិតខាងអត់មានទេព្រោះអញ្ចឹងគឺអឺត្បេតបីឲ្យការងារឯងណាមិនឲ្យការងារខ្ញុំតល់ព្រោះនិយាយរៀបរាប់ពីមើលបទពិសោធន៍ការងារនៅព្រៃយើងអត់ឲ្យធ្វើការទៅដូចជាដឹកគោឡើងច្រាំងហ្នឹងចាងៀននឹងមានបတ်កតុងមានបတ်អាលីផ្លាសំគាល់គូអាសំគាល់លីកោតរបស់វាណាបတ်ឲ្យត្រូវទៅតាមក្បួនគេតាមក្រុមហ៊ុនគេក៏យើងលើកកតុងដាក់ហ្នឹងឲ្យត្រូវតាមក្បួនគេហើយជាពិសេសគឺសម្បីតែរុញអារទេសអាប្រាប់រុញលើកគេយកអត់ចេះហ្នឹងគូប្រយ័ត្នដល់ធ្វើការសិក្សាមរៀនទាំងអស់ជាថាជាមិនអាយអត់អត់ចេះថាគេអត់ដែលធ្វើផងសូមឲ្យអាយយើងរុញចិត្តរុញគេយកអត់ចេះថាវាបំវល់នៃណាណាយកដល់ប្រើនោះដល់ពេលនេះខ្ញុំអត់ចេះគេមរៀនយើងទាំងអស់យកយើងសត់ហ្មងហើយបើការងារឆ្លាតទៅគូការងារយើងស៊ីការងារទូទៅទាំងអស់នោះវាចិនមកក្រុមមកក្រុមកណានោះជាការងារចល័តពីទៅហើយពីផ្កាយើងទៅធ្វើអីផ្សេងថ្ងៃយើងទៅរៀបដែកយើងទៅរៀបផ្កាផ្សេងរៀបទៀនរៀបអីថ្ងៃយើងទៅរៀបដើមឈើលក្ខឈើនេះអាលក្ខនេះអាលក្ខនេះគំថៃថ្លៃគូគេណាគេនំចេញទៅលក្ខលក្ខនេះណាអាលក្ខលក្ខគ្រីស្មាស់គេណាដល់ដើមនំគេដើមគ្រីស្មាស់ឲ្យម្ដងតាមគោបអីហ្នឹងគេចេញវានឹងតោះតែពាក់ទៀននៅពីសេសៃយើងលក់តែក្នុងវប្បធម៌របស់ស្វីសតែក្នុងរបស់យុរ៉ុបហ្នឹងណាគឺចាញ់ពីក្រុមហ៊ុនទាំងអស់ដាក់តាមគោបដាក់តាម Aldi ដាក់តាម Migro តាមអីហ្នឹងគឺទាំងអស់គេវាយតម្លៃសាច់ស្រាច់មើលមិនដឹងកន្លែងណាគេគោបគេទៅលក់ទេតែគេណាវាយតម្លៃមិនដឹងស្រាច់គេណាហើយមកបាច់ហ្នឹងជឿទិញពីគេមកដូចមកកាសធំមកកាសធំតែ10 17រៀលដល់ជា18មកកាសយើងយកមកលក់ហ្នឹងមកបាច់9រៀលអីយើងមកបាច់10រៀលខ្វះតែ1រៀលខ្វះតែ10នឹង10រៀលគឺក្រុមហ៊ុននោះគឺគេកូបមីក្រូឯងគេបានតែលក់ទេគេនៅអត់តម្លៃគេក្រុមហ៊ុននេះគេណាធ្វើហ្នឹងគេណាធ្វើអ្នកតម្លៃយើងធ្វើទាំងអស់បើនៅការងារហ្នឹងមិនហត់ប្រហែលទេគ្រូហត់ប្រហែលណាបើនៅពេលខ្លះវារឿងយើងអោនជាងគេនាំមកការយើងបិទអាកាតុងហ្នឹងយើងបិទអាផ្លាស្កាសកលងើបទៅងើបឡើងបើតបេតចាប់ដើមប្រឡូកការងារលើកដំបូងញាតិញោមអញ្ចឹងបទពិសោធន៍របស់គេបានរាយរ៉ាប់ប្រាប់ញាតិញោមគឺពាក្យពន់ទៅនឹងការលើកការជញ្ជូនការតុកការដាក់ការបិទតែបិទអីហ្នឹងញាតិញោម
គឺកន្លែងគេគឺរោងចក្ររោងចក្រផ្កាព្រោះគឺកន្លែងបែងចែកផ្កាមកទូទាំងប្រទេសស្វីសហ្នឹងឯងញាតិញោមគឺចេញពីរោងចក្រតបេតហ្នឹងព្រោះឲ្យរោងចក្រហ្នឹងអត់ចេះខ្សែធនទេញាតិញោមលើកលែងតែមនុស្សឈប់ប្រើផ្កាលើកលែងតែមនុស្សឈប់ស្រឡាញ់ផ្កាឈប់ស្រឡាញ់ដើមឈើឈប់ស្រឡាញ់បរិស្ថានអញ្ចឹងការងារល្អញាតិញោមការងារកន្លែងអាអាដល់ថ្ងៃណាគេមកយកថ្ងៃគេហ៎ថ្ងៃចាស់អូអញ្ចឹងច្រើនពោញាតិញោមអញ្ចឹងទស្សនវិជ្ជាសកម្មភាពការយកសម្រាប់ទៅចោលណាជាប់ប៉ុណ្ណេះញាតិញោមហើយនឹងទឹកបោបេតគេបានធ្វើការចូលមកទឹកជាងហើយប៉ុន្តែជាការងារដំបូងដែលមិនទាន់មិនទាន់ចូលក្នុងក្របខណ្ឌជាការងារប្រាក់ខែប្រចាំខែទេរាល់ថ្ងៃនេះគឺជាការងារសាក់លបងណាញាតិញោមគឺសាក់លបង3ខែបន្តទៅបានគេត្រួតពិនិត្យហើយបន្ត3ខែទៀតណាដល់6ខែបានគេសញ្ញេទទួលយកអានោះបានយើងមានសិទ្ធជាបុគ្គលិកពេញសិទ្ធធ្វើការហើយយើងបានប្រាក់ខែតែរាល់ថ្ងៃនេះគឺអត់បានប្រាក់ខែទេបានប្រាក់ឧបត្ថម្ភប្រាក់ឧបត្ថម្ភគឺ1ម៉ោងបានខ្ទួងជាង20ហ្វ្រង់ញាតិញោម1ម៉ោងជាង20ហ្វ្រង់ហើយមួយថ្ងៃយើងធ្វើការខ្ទួង8 9ម៉ោងអញ្ចឹងទៅច្រើនប៉ុហ្នឹងហើយហើយមិនជាធ្ងន់ទេគឺការងារដូចជំនាញតបេតនៅវត្តអញ្ចឹងតបេតនៅវត្តគឺប្រកែខាងថែទាំផ្កាព្រោះផ្កាកុលាបផ្កាអីហ្នឹងហើយនឹងបោសម្អាតជូតជ្រះដាំស្លោបាយទឹកទុកដាក់សម្ភារៈរបស់របរផ្សេងផ្សេងក្នុងវត្តអីតបេតគេជំនាញបងអាត្មាមិនជំនាញទេញាតិញោមនឹងឯងជំនាញតែឆាន់មកមុខទេច្រើនពោពោអញ្ចឹងការងារគឺសំខាន់ញាតិញោមការងារគឺដើម្បីជីវិតហើយការងារគឺជាតួនាទីជាកាតព្វកិច្ចដែលយើងម្នាក់ត្រូវតែធ្វើមិនថាការងារអ្វីទេឲ្យតែជាការងារសុចរិតការងារស្របច្បាប់កុំឲ្យតែការងារទុច្ចរិតដែលហៅថាមិច្ឆាជីវៈអីញាតិញោមគឺការចិញ្ចឹមជីវិតខុសអញ្ចឹងតាមប្រពុតលោកសំដែងថាសម្មាជីវៈសម្មាជីវៈគឺការងារត្រូវការងារល្អការងារសុចរិតគឺយើងធ្វើទៅបងហើយការងារសត្វតែមានតម្លៃទាំងអស់ញាតិញោមនៅប្រទេសស្វីសនេះបងបើការងារធ្វើខាងផ្នែកទុកដាក់សម្រាប់ញាតិញោមណាដែលយើងហៅថាបកកម្មករបោសម្អាតញាតិញោមបោសម្អាតសម្រាប់ជញ្ជូនសម្រាប់អីការងារនៅរដ្ឋបាលប្រាក់ខែថ្លៃនៅស្វីសហ្នឹងថ្លៃជាងអ្នកអង្គុយបរោអ្នកអង្គុយការិយាល័យណាថ្លៃជាងញាតិញោមថ្លៃជាងមន្ត្រីរាជការទៀតប្រាក់ខែនោះបងបងងាយបានធ្វើណាញាតិញោមនេះការងារផ្នែកដឹកសម្រាប់ហ្នឹងញាតិញោមដឹកអញ្ជើញសម្រាប់ហ្នឹងការងារនោះគឺថ្លៃជាងគេហើយអូណ៎ណាបានធ្វើការងារខាងផ្នែកហ្នឹងគឺល្អមែនតើច្រើនពូហ្នឹងហើយពូឲ្យគ្រប់ការងារទាំងអស់គឺត្រូវការវាកបណ្ដោះបណ្ដាលវាកជំនាញមិនថាបោសម្អាតមិនថាថែទាំផ្កាស្អីស្អីគឺសពគ្រប់ពោចឹងអរគុណញាតិញោមច្រើនពោលាពីវត្តស្វេះខេមរារាមពោភូមិពារីក្រុងបៀលក្រុង
បយ៉ែនខេត្តបែនរតនីបែនប្រទេសស្វីសក្នុងរដូវកាលនេះជារដូវត្រជាក់ធ្លាក់តកញញោមហើយធ្លាក់លើកទី1ធ្លាក់លើកដំបូងក៏ធ្លាក់ច្រើនមែនតែនព្រោះបន្ទាប់ទៅវាកំពុងតែរលាយទៅវិញដោយសារវាមានភ្លៀងធ្លាក់ក្រោយធ្លាក់តកមកគឺយប់មិញគឺភ្លៀងខ្លាំងអញ្ចឹងធ្វើឲ្យតករលាយញញោមព្រោះហើយអត់ធ្លាក់ទូទាំងប្រទេសស្វីសហេញញញោមព្រោះម្សិលមិញយើងទៅសេណាវអត់មានតកផងមានតែលើភ្នំរីឯខាងទីក្រុងអត់មានធ្លាក់ផងអូខាងនោះអត់សូវតិចនៅនេះតិចដល់កហើយនៅតំបន់ថ្មនេះពោចាំចរានពូលីប៉ុណ្ណេះញញោមជូនបនជូនកសលបានមៀកបានផលអាយុវណ្ណៈសុខៈពលាជូនពោជេងតិតបូបេតឲ្យជោគជ័យក្នុងការងារសុខភាពល្អអនាគតល្អបវររុងរឿងពោហើយក្រោយពីតបេតទៅគឺដល់វេនថ្មម្ដងដឹងជាស្អីទេញញោមពោស្រុកនេះគឺជាកតបកិច្ចការងារញញោមលើកលែងតែយើងជាមនុស្សពិការធ្វើការមិនកើតតែបើធ្វើពិការហើយក៏ដោយតែនៅធ្វើការកើតគេនៅតែឲ្យធ្វើការងារញញោមគេមានការងារសម្រាប់ជន់ពិការធ្វើទៀតស្រុកគេគឺគេចាត់ចែងឲ្យមនុស្សសកម្មញញោមគេមិនឲ្យមនុស្សអសកម្មទេគេឲ្យពលរដ្ឋគេសកម្មសកម្មក្នុងការរៀនសូត្រសកម្មក្នុងការធ្វើងារសកម្មក្នុងការចូលរួមកិច្ចការងារសង្គមជាតិដូចជាសាសាឡាអញ្ចឹងគឺមានថ្ងៃឈប់សម្រាកណាមួយគឺនាមសាសាឡាដើររើសសម្រាប់នាមសាសាឡាទៅចុះកម្មសិក្សាការពារព្រៃឈើការពារសត្វព្រៃការពារសិទ្ធិមនុស្សយុទ្ធធម៌សង្គមអីចឹងហ្នឹងញញោមគឺគេឲ្យពលរដ្ឋគេសកម្មហ្មងសំបីអ្នកជាប់គុកក៏ដែរញញោមអ្នកជាប់គុកក៏គេឲ្យពលរដ្ឋគេសកម្មនៅក្នុងគុកហ្នឹងមានសាលារៀនសូត្រហើយមានម៉ោងគេឲ្យចេញក្រៅគឺដើរបោសសម្អាតសម្រាប់ញញោមដើរបោសសម្អាតសម្រាប់ដើររើសសម្រាប់នឹងអ្នកជាប់គុកណាញញោមហ្នឹងហើយពកគុកគឺជាកន្លែងអប់រំមិនមែនជាកន្លែងធ្វើទរណកម្មដោយគុកនៅក្នុងប្រទេសកម្ពុជាយើងនោះទេច្រានពោជាងអរគុណញញោមច្រានពោលាពីទស្សនភាពវត្តស្វីខេមរារាមភូមិពារីក្រុងប៊ីលក្រុងប៊ីយ៉ែនពូខេតបែនរដ្ឋនីបែនប្រទេសស្វីថ្ងៃនេះញញោមនឹងឲ្យជូនពោជ័យសិរីសួស្តីញញោមប្រុសស្រីសម្បានសុខបានចម្រើនណាទាំងអស់គ្នាសូមឲ្យប្រទេសកម្ពុជាយើងមានសុខសន្តិភាពសិទ្ធិសេរីភាពប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សយុត្តិធម៌សង្គមពិតប្រាកដញញោមរួមគ្នាការពារកោះសមុទ្រព្រំដែនទឹកព្រំដែនគោកផ្សេងផ្សេងកុំឲ្យបាត់បង់ទៅបរទេសណាឲ្យសោះច្រើនពូលីញញោមសុខចម្រើនទាំងអស់គ្នាព្រោះ